្រូវតែជឿជាក់លើខ្លួនឯងកីឡាកររូបនេះថាក្រុមគេបានឈ្នះពានរង្វាន់យូរ៉ូឆ្នាំ2024ខ្សែបំរើប្រយុទ្ធឆ្នាំកីឡាករ Jay Greely គឺមានជីវភាពជឿជាក់ខ្លាំងមែនទែនថាក្រុមតកំណាច់អង់គ្លេសនឹងឈ្នះពានរង្វាន់ជើងឯកទ្វីបអឺរ៉ុបយូរ៉ូឆ្នាំ2024តទៅបានក្រុមជម្រើសជាតិអង់គ្លេសបានធ្លាក់ចេញពីការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2022ត្រឹមវគ្គ8ក្រុមចុងក្រោយបន្ទាប់ពីចាញ់ក្រុមមន់កើកបារាំងហើយបើនិយាយពីពានយូរ៉ូវិញកាលពីឆ្នាំ2020ក្រុមជម្រើសជាតិអង់គ្លេសក៏បានចាញ់អ៊ីតាលីត្រឹមវគ្គផ្ដាច់ព្រ័ត្រហើយវិញ្ញាសាបាល់ពេណាទីគឺចាញ់3-2បន្ទាប់ពីស្មើគ្នា1-1មុនការប្រកួតជម្រើសយូរ៉ូចូលមកដល់កីឡាករឆ្នាំបាជេក្រីលីក៏បាននិយាយថាបើពួកយើងបើកាន់តាគៀកបើចិត្តបើក្នុងការឈ្នះពានជាច្រើនដងហើយបើការប្រកួត3លើកចុងក្រោយបើគឺយើងបើឆ្លងដល់វគ្គផ្ដាច់ព្រ័ត្រនិងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រវគ្គ8ក្រុមចុងក្រោយបើខ្ញុំគិតថាវាច្បាស់ណាស់បើពួកយើងចង់ធ្វើអ្វីបើខ្ញុំមានអារម្មណ៍ថាបើសម្រាប់ការប្រកួតបន្ទាប់គឺពានយូរ៉ូឆ្នាំ2024គឺពួកយើងបើអាចនឹងឈ្នះពាននេះក្រុមកីឡាករទាំងអស់បើសុខសង្ឃតែលេងបានល្អល្អមិនមែនជារឿងសម្ងាត់ទេពួកយើងត្រូវការការឈ្នះក៏ដូចជាឈ្នះពានរង្វាន់យូរ៉ូ